បាទសូមជម្រាបសួរប្រិយមិត្តទាំងអស់ដែលបានចូលមកកាន់ឆាណែលរបស់ខ្ញុំបាទខ្មែរបុរាណបាទនៅចំពោះមុខខ្ញុំបាទនេះគឺមិនមែនស្រូវទេទីគឺជាស្មៅបាទស្មៅនេះគឺគេយកសម្រាប់ទៅចិញ្ចឹមសត្វពាហនៈមានគោក្របក្នុងស្រុកខ្ញុំមានកបីមានតែគោសេះ ជាពិសេសគោផ្នែកកសកម្មគោដែលគេចិញ្ចឹមយកទឹកដោះឬមួយក៏គោដែលគេចិញ្ចឹមសម្រាប់សាច់យកសាច់បានហើយនៅស្រុកនេះសាច់គោដែលបំពេញទៅដោយស្មៅធម្មជាតិស្រស់ស្រស់អញ្ចេះមានតម្លៃបាទថ្លៃសាច់គោថ្លៃជាងសាច់គោយើងធម្មតាប្រសិនបើសាច់គោដែលគេផ្ដល់ឲ្យនៅចម្បើងព្រមទាំងមានជាតិហ៉ូម៉ូននោះវាលក់ថោកៗទេដូចជា មកគីឡូប្រហែលជា8ដុល្លារប៉ុណ្ណឹងឯងប៉ុន្តែបើគោបានបំពន់នៅស្មៅទាំងនេះមកគីឡូអាចថ្លៃរហូតដល់ទៅ30ដុល្លារឬក៏40ដុល្លារក្នុងមកគីឡូបាទសាច់ហើយនៅស្រុកនេះទៀតសោតការធ្វើស្រែក៏ស្រដៀងគ្នានឹងដាំស្រូវនេះដែរបាទគេធ្វើអញ្ចឹងព្រោះពង្រត់ដូចគ្នាអញ្ចឹងហើយគ្រាន់តែយកត្រាក់ ឈូសមកចង្អូរខាងនេះហើយខាងនោះទៅមានទឹកហើយបាទដល់ពេលគេបង្ហូរទឹកមកទឹកអាចរត់ជុំវិញនឹងបាននេះដោយអស់លោកអ្នកឃើញនៅខាងនេះស្រាប់ខ្ញុំបាទឃើញទៅស្រោបាទគេបង្ហូរចូលបន្លាយមួយខាងនេះមកហើយបន្លាយនឹងនាំចូលទៅខាងនោះពេញបាទស្រូវនេះល្អណាស់ដែលស្មៅល្អស្មៅនេះភាសាភាសាអង់គ្លេសគេហៅ alpha បាទអាស្មៅនេះគឺគឺមានជីវជាតិខ្លាំងណាគោចិញ្ចឹមទៅរហ័សធំធាត់ល្អបាទហើយបើតាមមើលស្មៅនេះប្រហែលជាខ្ទង់ប្រហែលមួយខែទៅប្រហែលជាត្រូវជ្រៅទៅបាទបាទមកវាលទាំងអស់នេះសត្វតែស្មៅទាំងអស់បាទគឺគេដាំតែស្មៅទេបាទសូមជម្រាបផងដែរនៅ ទីក្រុងហែនហ្វឺតកាលីហ្វ័រញ៉ានេះគឺពោពេញទៅដោយចំការទាំងអស់ទាំងអស់មកសូវមានផ្ទះទេបាទបាទកន្លែងណាក៏ពោពេញទៅដោយចំការដែរនេះទស្សនាមើលទៅហើយផ្លូវតែខ្ញុំបាទបញ្ចាំងនេះគឺជាផ្លូវចំការទេទៀតមិនមែនជាផ្លូវថ្នល់ជាធំទេគឺផ្លូវចំការសម្រាប់ឲ្យឡានអាចធ្វើចរាចរណ៍បាននៅតាមនេះដោយមិនចាំបាច់ទេ គេធ្វើថ្មអានេះថ្មដូចថ្មយើងស្រុកយើងធម្មតាឬថ្មគ្រូកំហងអញ្ចឹងបាទប៉ិនគេធ្វើជាចាក់កស៊ូទៅដើម្បីឲ្យឡានអាចបើកបានបាទហើយនៅផ្នែកនេះទៀតសោតចំការដែលខ្ញុំបានឃើញនេះសោតចំការទាំងអស់បាទពុំពេញផ្កាព្រោះឥឡូវនេះដល់ខែដែលដើមឈើទាំងឡាយកំពុងតែលាស់ផ្លែផ្កាទៀតអញ្ចឹងវាចាប់ដើមចេញផ្លែចេញផ្កា ហើយងាយស្រួលជាងគេគឺដំណាំស្មៅនេះឯងបាទស្មៅនេះអាចដាំនៅខែត្រជាក់បានវាធន់នឹងកម្ដៅវាធន់នឹងពេលត្រជាក់វាធន់វាអាចរស់បាននៅពេលដែលកម្ដៅធ្លាក់ដល់ប្រហែលជាជិត0អង្សាហើយវាអាចនៅរស់បានអញ្ចឹងគេដាំមកនឹងតាំងពីខែប្រហែលជាបើតាមខ្ញុំបាទមើលប្រហែលគេដាំតាំងពីខែ ຕົງខែ12បាទហើយជាចុងខែ12ឬខែ11មកហើយឥឡូវនេះវាកំពុងតែល្អជិតដល់ពេលគេត្រូវច្រូតហើយហើយដល់ពេលគេច្រូតពួកខ្ញុំបាទបានដឹងពីពេលវេលាខ្ញុំបាទនឹងមកថតនៅពេលគេច្រូតដើម្បីចែកជូនដល់មិត្តរបស់គ្នាទស្សនាកំសាន្តគឺថាគេម៉ាស៊ីនច្រូតគេស្រដៀងគ្នាទៅនឹងម៉ាស៊ីនច្រូតស្រុកខ្មែរដែរប៉ុន្តែគ្រាន់តែ ច្រូតស្រុកយើងយើងពង្រាយចម្បើងចោលពង្រាយស្មៅចោលប៉ុន្តែនៅស្រុកនេះគេច្រូតហើយគេបញ្ចូលទៅក្នុងដុកម៉ាស៊ីនគេសកត់ជាដុំដុំបាទសកត់ជាដុំដុំហើយបើដើម្បីយកទៅធ្វើជាចម្បើងឲ្យសត្វពាហនៈទាំងឡាយស៊ីមានសត្វគោឬសេះជាដើមបាទវាលនេះធំគេគឺដាំមនុស្សទាំងអស់តែម្ដងបាទ គេដាំបាទខ្ញុំបាទគ្រាន់តែចង់ផ្តិតនឹកផ្ទាំងទេសភាពខ្លះដើម្បីចែកជូនដល់មិត្តរាល់គ្នា
chạy chung cảm sàng hay tự nạp cảm sàng bạn hay video mới nhất trong bạn vừa khai giới tiền phải chỉ đọc để tì đấy bạn khăn này cứ chấm cà peach bạn, chấm cà peach, chấm bát bạn phơi video lực môn hái, cứ tẹt tôm từ nung cà peach này, bạn so so nó ta mà rô nó cứ chỉ cầm báo bạn, nó cầm báo cái vô mọt đã, mưa so so hả nó chỉ mọt phơi nó cứ chỉ cầm báo bạn, cái vô mà rồi tam, tam rô, chấm bát mình đăng thà, cầm báo nó sầm rạp cà peach đấy, có bàn tay có làm thà đăng thà, cái bàn bài cầm báo nó tam nữa. Bạn video nó chiến mà đó thì mình chọc hay khiêm bạc có sống thay nằm nó còn đó bình mất tầng ổ để bạn một tù xa nà nơi channel bọc khiêm bạc khiêm bạc cho chất thọt nơi đồng nam cả sạc cảm tầng đi vây chạy cũng lê cái đó bọn bà ôn đề miên bọc nón chọn khơi vì cả sạc cảm nó xa rõ đầm rịch nè cứ chia đồng nam cả sạc cảm kê khắc nát thông bạn thì mình chụp cá và hai chìa rộp cả lỗ bốn chung nó bạn thông mà cá này chúng bạn đã mình chung thế thì và nó còn là thọt ngày khắc là mấy chai chung từ đó bình mất tầng ổ tu sản ác không sang bạn cái bình tật chỗ mình chẳng bạn hay tật bà chỗ mà đoàn chẳng bàn rốt đó bìa tất nè bìa tất cao bằng cái chạp đàn bằng hô tất mà đoàn chẳng châu tiệp bàn Mặc dù bắt sốc ốc cún từ đó bây giờ tôi đã bàn cho một tù sản ám sán nơi channel bọc cho bạn hay bà sân nà chia đây mà từng ở châu chất nơi video rồi bọc khiêm bán đại bàn thọ nếu xong người ta chui subscribe rồi cứ cho chia cần đăng làm bay khiêm bán nâng còn to hơn video hàng cao cao tiết chạy chun tư sản ám sàng hãy xong người ta chui like nâng share làm bay ai bọn bộ nó tới thiết bán khơi bọn đại bạn xong ở cuốn xong chụp riêng liền.